ខ្ញុំជាអ្នករីកាតើឯងមានភស្តុតាងទេគ្មានភស្តុតាងទេប៉ុន្តែអ្នកណារីកានោះយើងដឹងច្បាស់ក្នុងចិត្តរៀងខ្លួនស៊ីវលីនកុំធ្វើអ្វីឲ្យហួសហេតុពេកសម្ដីនេះឯងគួរតែនិយាយប្រាប់ខ្លួនឯងទៅខ្ញុំធ្វើការនៅទីនេះច្រើនឆ្នាំហើយមិនមែនឯងចង់រំលាយក៏រំលាយបាននោះទេអ្នកទាំងពីរនៅទ្វារក្រោយនោះខ្ញុំមានវិធីជាច្រើនដើម្បីចាត់ការឯងអាចសាកល្បងបានប៉ុន្តែខ្ញុំរំលឹកឯងសុវត្ថិភាពចំណីអាហារមិនមែនជារឿងលេងសើចទេបើមានរឿងកើតឡើងមែនគ្មានអ្នកណាម្នាក់អាចការពារបានទេថ្ងៃនេះទើបតែបើកប្រាក់ឧបត្ថម្ភកម្ដៅថ្ងៃបងប្អូនសង្ឃឹមថានឹងបានមកញ៉ាំអីឆ្ងាញ់នៅទីនេះធ្វើឲ្យលឿនបន្តិចមកបាទមកហើយយកទីខ្វៃកន្លះក្បាលថែមទឹកម្ទេសឲ្យច្រើនផងចាស់បានថៅកែស្រីកុំកំណាញ់ពេកអីធ្លាប់សន្យាថាទឹកម្ទេសមិនកំណត់ចំនួននោះអីថែមឲ្យខ្ញុំ2វែកទៀតមកមិនមែនខ្ញុំកំណាញ់ទេខ្លាចតែលោកញ៉ាំមិនអស់ហើយខ្ជះខ្ជាយប៉ុណ្ណោះទឹកម្ទេសផ្ទះខ្ញុំហិរណាស់ឲ្យថែមក៏ថែមទៅស្លាកសញ្ញាសរសេរថាមិនកំណត់ចំនួនតើទុកសម្រាប់បោកគេមែនទេបានខ្ញុំនឹងថែមឲ្យ2វែកទៀតអូយជឿពោះណាស់បងតាបង្កាត់អីហ្នឹងទុកគ្មានគុណធម៌ខ្ញុំញ៉ាំខូចពោះអស់ហើយសងលុយមកកុំប៉ះខ្ញុំអ្នករាល់គ្នាឲ្យមកមើលឲ្យច្បាស់មើលទុកគ្មានគុណធម៌នេះទុកគ្មានគុណធម៌ចង់បំផ្លាញភស្តុតាងហើយអាហារពួកយើងគ្មានបញ្ហាទេអ្នករាល់គ្នាក៏បានញ៉ាំដែរខ្ញុំទើបតែញ៉ាំ2ម៉ាត់ក៏ឈឺចង់ងាប់ទៅហើយបើមិនមែនពួកឯងតើជាអ្នកណាសងខ្ញុំ200,000 យ៉នបើមិនដូច្នោះទេខ្ញុំនឹងប្តឹងប៉ូលីស200,000 យ៉ននេះចង់គំរាមយកលុយមែនទេបើមិនស្រួលខ្លួនគួរតែទៅមន្ទីរពេទ្យមុនតែហេតុអីមកទារលុយទៅវិញកុំកម្រើកឈឺនៅត្រង់ណាឈឺពេញនឹងឡោឈាំងហើយឡានពេទ្យប្តឹងប៉ូលីសហើយអាជ្ញាធរត្រួតពិនិត្យទីផ្សារមកផងសុវត្ថិភាពចំណីអាហារមិនមែនជារឿងតូចតាចទេបាទតើឯងជាអ្នកណាចង់មកចេះដឹងរឿងអ្នកដទៃមែនទេខ្ញុំជាអ្នកណាវាមិនសំខាន់ទេអ្វីដែលសំខាន់គឺខ្ញុំអាចចាត់ការរឿងនេះបានអាឡូនៅការដ្ឋានជីនយានមានមនុស្សពលអាហារគាត់ជិះដេកដួលលើដីក្រោកមិនរួចទេសូមជួយបញ្ជូនឡានមកមួយផងបងលីនកុំស្លន់ស្លោឯងទៅយកប្រអប់បាយទុកពិនិត្យឆែកកាមេរ៉ាឲ្យប្រមូលភស្តុតាងឲ្យអស់អាឡូខ្ញុំចង់ប្តឹងប៉ូលីសលោកប្រធានយ៉ាងនៅទ្វារក្រោយមានទំនាស់សូមឲ្យអាជ្ញាធរមកពិនិត្យនិងការពារកន្លែងកើតហេតុខ្ញុំនឹងទៅដល់ឥឡូវនេះអូយទុកគ្មានគុណធម៌នេះមានអ្នកកាំងពីក្រោយចង់ប្រើអំណាចមកសង្កត់រឿងនេះមែនទេលោកប្រធានយ៉ាងតើមានរឿងអ្វីកើតឡើងមិនដឹងថាជាបញ្ហាចំណីអាហារឬការគំរាមទេម្នាក់នេះទារលុយ200,000 យ៉ន200,000 យ៉នតើបានប្តឹងប៉ូលីសហើយឬនៅប្តឹងរួចហើយឡានពេទ្យក៏ហើយរួចហើយដែរប៉ុន្តែខ្ញុំមើលទៅរឿងនេះមានអ្វីមិនប្រក្រតីគាត់មិនមែនជាកម្មករនៅក្នុងការដ្ឋានយើងទេសៀវគូតើក្នុងបញ្ជីឈ្មោះកម្មករយើងមានឈ្មោះបុរសម្នាក់នេះទេប្រកាសជាគ្មានទេមើលមុខគាត់ទៅគ្មានស្នាមឆ្កូតគាត់មិនដែលធ្វើការនៅការដ្ឋានទេហើយមើលធូលីនៅលើស្បែកជើងគាត់ចុះនេះមិនមែនជាកំទេចស៊ីម៉ង់នៅក្នុងការដ្ឋានយើងទេវាហាក់ដូចជាម្សៅកំបោរទៅវិញគ្រាន់តែស្បែកជើងមិនអាចដាក់ទោសគេបានទេត្រូវមានភស្តុតាងរឹងមាំបងលីនខ្ញុំបានថតទុកទាំងអស់ហើយតាំងពីពេលបងលុយរហូតដល់គាត់ដេកនាលទុកវាទៅកុំលុបឲ្យសោះចាំប្រគល់ឲ្យប៉ូលីសឈឺនៅត្រង់ណាចង្អុលប្រាប់ខ្ញុំឲ្យច្បាស់មើលគឺឈឺពោះនឹងឯងអូយឈឺណាស់បញ្ជូនទៅមន្ទីរពេទ្យទៅមិនទៅមន្ទីរពេទ្យទេឲ្យពួកវាសង្លុយសិនមកតើឯងមិនឈឺទេអីខ្ញុំធូរស្បើយបន្តិចហើយធូរស្បើយក៏ត្រូវទៅពិនិត្យដែរសុវត្ថិភាពចំណីអាហារមិនមែនគ្រាន់តែនិយាយទេខ្ញុំមិនទៅទេលោកជាអ្នកប្តឹងប៉ូលីសសូមរៀបរាប់ពីហេតុការណ៍គាត់ទិញទីខ្វៃថែមទឹកម្ទេស5វែកទើបតែញ៉ាំបាន2ម៉ាត់ក៏ដួលលើដីតែម្ដងហើយទារលុយ200,000 យ៉នភ្លាមថែមទាំងមិនព្រមទៅមន្ទីរពេទ្យទៀតតើលោកស្គាល់គាត់ទេមិនស្គាល់ទេប៉ុន្តែខ្ញុំធ្លាប់ឃើញគាត់នៅកន្លែងណានៅខាងក្រោយតូបរបស់វាងឈុនទីគឺគាត់ជាអ្នករៀបចំគម្រោងការនេះទៅឆែកកាមេរ៉ាសុវត្ថិភាពមើលកុំខ្លាចអីគេកាន់តែពិនិត្យមកចត់នាងនឹងកាន់តែស្អាតស្អំបងលីនចុះបើពន្យល់គេមិនយល់វិញអាចពន្យល់បានព្រោះពួកឯងបានបន្សល់ទុកភស្តុតាងជារៀងរាល់ថ្ងៃរឿងទាំងនេះបើធម្មតាមើលទៅវាហាក់ដូចជាញ៉ៃប៉ុន្តែបើមានរឿងកើតឡើងមែនវានឹងជួយយើងបានលទ្ធផលពីមន្ទីរពេទ្យចេញមកហើយសញ្ញាជីវិតរបស់គាត់គឺប្រក្រតីទាំងអស់គ្មានរោគសញ្ញានៃការពុលអាហារតតែសោះប្រក្រតីចុះដែលដេកដួលទា200,000 យ៉នមិញហ្នឹងគឺសម្ដែងឲ្យយើងមើលមែនទេនេះជាការគំរាមយកលុយតើគាត់ជាកម្មករយើងមែនទេខ្ញុំឆែកក្នុងបញ្ជីឈ្មោះមិនឃើញមានកំណត់ត្រាចូលធ្វើការរបស់គាត់ទេលោកប្រធានយ៉ាងថ្ងៃនេះមនុស្សនៅទ្វារក្រោយច្រើនពេកម្យ៉ាងគាត់ពាក់មួកសុវត្ថិភាពរបស់យើងទៀតធ្វើឲ្យខ្ញុំមើលមិនច្បាស់ទៅផ្លត់ស្នៀតចាប់ពីថ្ងៃស្អែកទៅនៅទ្វារក្រោយក៏ត្រូវចុះឈ្មោះដែរនេះមិនមែនជារឿងឆ្លោះប្រកែកគ្នាតាមតូបធម្មតាទេបើថ្ងៃនេះមានមនុស្សលួចចូលមកទារលុយបានតើថ្ងៃស្អែកគេមិនលួចចូលមកបំផ្លាញការដ្ឋានទេអីបើមានរឿងកាត់ឡើងតើអ្នកណាទទួលខុសត្រូវបាទខ្ញុំនឹងពង្រឹងការគ្រប់គ្រងឲ្យបានហ្មត់ចត់រកឃើញហើយអូខេសូមអ្នកទាំងអស់គ្នាទៅជាមួយខ្ញុំដើម្បីធ្វើកំណត់ហេតុនៅក្នុងកាមេរ៉ាសុវត្ថិភាពតើម្នាក់ដែលហុចរបស់ឲ្យឯងនោះជាអ្នកណាមិនស្គាល់ទេអញអះអាងថាពលអាហារឲ្យទារលុយ200,000 យ៉នឥឡូវនេះកាមេរ៉ាបង្ហាញថាឯងបានជួបជាមួយ
ម្ចាស់តុបគូប្រជែងឯងគួរតែនិយាយឲ្យត្រង់មកតើនេះជាអ្វីវាបានធ្លាក់ចេញពីហោប៉ៅរបស់គាត់វាជាថ្នាំក្រពះខ្ញុំមិនសូវល្អក្រពះមិនល្អតែហ៊ានញ៉ាំទឹកម្ទេសដល់ទៅ5វែកផងក្រពះមិនល្អមិនអាចញ៉ាំហេរ៉ាបានមែនទេតើអ្នកណាជាអ្នកកំណត់ចុះពេលឡានពេទ្យមកដល់មិញហ្នឹងហេតុអីបានជាឯងខំប្រឹងគេចម្លេះខ្ញុំធូរស្រាលហើយមិនចង់ទៅពេទ្យឲ្យអស់លុយឱកាសចុងក្រោយបើមិននិយាយការពិតទេខ្ញុំនឹងចោទប្រកាន់ឯងពីបទគំរាមយកប្រាក់កុំអីគឺវ៉ាងឈុនទីជាអ្នកបង្កប់ឲ្យខ្ញុំមកគាត់ថាឲ្យតែខ្ញុំធ្វើឲ្យតូបនៅទ្វារក្រោយនោះខូចឈ្មោះគាត់នឹងឲ្យលុយខ្ញុំ3000 យន់គាត់ឲ្យខ្ញុំស្រែកថាឈឺព្រោះពេលមានមនុស្សច្រើនពួកគាត់ប្រកាសជាចង់បញ្ចប់រឿងឲ្យឆាប់ធ្វើបាបគេហួសហេតុពេកហើយពួកយើងត្រូវការឲ្យវ៉ាងឈុនទីមកសហការក្នុងការស៊ើបអង្កេតដើម្បីដឹងពីសាច់រឿងខ្ញុំនឹងនាំលោកទៅទ្វារខាងមុខចង់ធ្វើអីខ្ញុំមិនបានធ្វើអ្វីខុសច្បាប់នោះទេអ្នកស្រីវ៉ាងឈុនទីមានរឿងខ្លះដែលពួកយើងចង់សួរនាំអ្នកស្រីបន្តិចតើឯងចង់ធ្វើបាបខ្ញុំមែនទេសូមប្រុងប្រយ័ត្នសម្ដីរបស់អ្នកផងអ្នករាល់គ្នាឲ្យជួយមើលផងមេការសំណងកំពុងធ្វើបាបខ្ញុំហើយខ្ញុំរកស៊ីតូចតាចតែពួកគាត់ចង់បង្ខំសម្លាប់ខ្ញុំហើយតើអ្នកស្គាល់បុរសម្នាក់នេះទេមិនស្គាល់ទេពួកយើងឆែកឃើញថាអ្នកទាំងពីររស់នៅភូមិជាមួយគ្នាគាត់គឺជាសាច់ញាតិឆ្ងាយរបស់ខ្ញុំតើមានបញ្ហាអីខុសច្បាប់មែនទេសូមពន្យល់ថាហេតុអីអ្នកឲ្យគាត់ខ្ចីមុខសុវត្ថិភាពដើម្បីលួចចូលការដ្ឋានហើយហេតុអីគាត់ទៅញ៉ាំអីនៅតូបខាងក្រោយរួចក៏ដួលនឹងទារលុយ200,000 យន់ខ្ញុំដឹងអីគាត់ចង់គំរាមយកលុយគេខ្លួនឯងតើមិនពាក់ព័ន្ធជាមួយខ្ញុំទេបងស្រីបងមិនអាចបោះបង់ខ្ញុំចោលបែបនេះទេអ្នកណាជាបងស្រីឯងមិនមែនបងថាបើធ្វើឲ្យគេខូចឈ្មោះនឹងឲ្យខ្ញុំ3000បងថាគេនៅក្មេងប្រកាសជាព្រមសងលុយងាយពិតជាគាត់មែនចិត្តអាក្រក់ខ្លាំងណាស់ធ្វើបាបគេហើយនៅចង់ទម្លាក់កំហុសឲ្យគេទៀតចិត្តខ្មៅណាស់គាត់និយាយកុហកខ្ញុំមិនបានធ្វើទេគាត់កំពុងតែចោទប្រកាន់ខ្ញុំតើពួកលោកមានភស្តុតាងទេថាខ្ញុំជាអ្នកបង្កប់ឲ្យគាត់ទៅគំរាមយកលុយគេបើគ្មានភស្តុតាងយើងមិនអាចសន្និដ្ឋានបានទេពេលនេះមានតែភស្តុតាងចោទប្រកាន់លីគូប៉ុណ្ណោះបាទអរគុណចាំមើលទៅអ្នកក៏ជាអ្នកលក់ដូរដែរពួកយើងត្រួតពិនិត្យតាមច្បាប់មកត្រួតពិនិត្យខ្ញុំធ្វើអីថ្ងៃនេះមិនមែនទុកខ្ញុំឯណាដែលមានបញ្ហាដេកុំមកកាយរបស់ខ្ញុំអីសាច់ខូចគុណភាពអស់ហើយថែមទាំងជាសាច់ដែលគ្មានប្រភពច្បាស់លាស់ទៀតទឹកជ្រលក់នេះជូបអ៊ំអស់ហើយតើអ្នកនៅតែចង់យកមកប្រើទៀតមែនទេមិនទាន់ប្អូនទេនៅញ៉ាំបានតើនេះជាអាហារដែលប្អូនហើយយកមកដាក់គ្រឿងបន្ថែមរួចចម្អិនសាជាថ្មីម្សិលមិញពេលថ្ងៃត្រង់ខ្ញុំបានមកញ៉ាំនៅទីនេះក្នុងករណីរបស់អ្នកគឺត្រូវតែផ្អាកការលក់ដូរដើម្បីកែសម្រួលឡើងវិញមិនបានទេបើឲ្យខ្ញុំផ្អាកតើមួយថ្ងៃខ្ញុំត្រូវខាតបង់អស់ប៉ុន្មានលក់រាប់ឆ្នាំហើយស្រាប់តែមកបិទភ្លាមបែបនេះសុំមុខហើយតោះទៅញ៉ាំនៅខាងក្រោយវិញអ្នកទាំងអស់គ្នាសូមមកយកលេខរងចាំតាមលំដាប់លំដោយថៅកែស្រីមានលុយហើយមិនចង់រកមែនទេចង្ក្រានមានទំហំប៉ុណ្ណឹងបើខំធ្វើច្រើនពេករសជាតិនឹងមិនឆ្ងាញ់ទេតិចតួចបែបនេះប្រកាសជាមិនគ្រប់គ្នាទេអញ្ចឹងខ្ញុំចាំឥតប្រយោជន៍ហើយបើលោកចង់ញ៉ាំអាហារដែលធ្វើឲ្យតែរួចពីដៃទៅរកកន្លែងផ្សេងទៅបងលីនបងមកហើយតើអ្នកថ្មីបានធ្វើបានសុខភាពហើយឬនៅធ្វើរួចរាល់អស់ហើយចុះបើកប្រាក់ខែយ៉ាងម៉េចដែរ